បាទសូមជម្រាបសួរបាទបងប្អូនទាំងអស់គ្នាបាទជាពិសេសបាទបងប្អូនសាសនាសិស្សទីរាប់អានបាទជួបគ្នាទៀតហើយបាទនៅក្នុងមេរៀន Unit 8បាទ Unit 8 Lesson 1បាទចឹងយើងដល់ Unit 8ហើយបងប្អូនបាទចឹងទេកុំឲ្យខាត់ពេលបាទយើងចូលទៅក្នុងវីដេអូមេរៀនតែម្ដងទៅបាទនេះបងប្អូននេះគឺ Unit 8 A Dinner Partyបងប្អូនមើលរូបភាពនេះបងប្អូនចាំបានទេបាទនេះបាទនេះគឺជួណានេះគឺ Polo បងប្អូនគេណាពីរនាក់ហ្នឹងបាទគាត់នឹងបងប្អូនគ្នាហើយក្នុងរូបភាពនេះគឺលោក Polo នោះត្រូវបានគេអញ្ជើញបាទទៅញ៉ាំអាហារពេលល្ងាចបាទនេះ Dinner Party ចឹងនិយាយថាពិធីជប់លៀងញ៉ាំអាហារពេលល្ងាចណាតែពីប្អូនគាត់នេះមិនព្រមទៅបាទជួណាអត់ព្រមទៅទេនេះបាទអញ្ចឹងគាត់រៀបរយហើយគាត់ស្លៀកពាក់ស្អាតបាតហើយដល់ជួណាអត់ទាន់ស្លៀកពាក់ទេអញ្ចឹងយើងមើលពាក្យពិបាកនៅក្នុងមេរៀនយើងមានស្អីខ្លះបាទ ready យើងចេះហើយ almost ចេះហើយstudy គឺយើងចេះហើយ I have to study បាទ have to នេះប្រែថាត្រូវតែណាបាទកតាបកិច្ចបាទស្មើនឹង must ស្មើនឹងអីចឹងបាទ really ចេះហើយ dinner parties come on ចេះហើយ lie បាទពាក្យ lie ប្រែកុហក I don't like to lie បាទហ្នឹងអស់ហើយពាក្យថ្មីក្នុងមេរៀនយើងមានតិចទេបាទអត់មានច្រើនទេគឺមានstudy ទីយើងចេះហើយ almost ចេះហើយស្ទើរតែណា almost have to ត្រូវតែ dinner party ពិធីញ៉ាំអាហារពេលល្ងាចនេះពិធីជប់លៀងឬពិធីជួបជុំគ្នាញ៉ាំអាហារពេលល្ងាច sick បាទនេះពាក្យ sick មួយទៀត sick នេះប្រែឈឺបាទឈឺឬក៏គ្រុនឡាយកុហកតោះពួកយើងអានតិចទៅបាទអញ្ចឹងPaloណាបាទ Palo គាត់ថា Hey Joanna why aren't you ready it's almost 7 o'clock នេះ Joanna គាត់ថា I'm sorry Palo I'm not going I have to study Palo គាត់ថា but you can study later don't you want to go no not really I don't like dinner parties អញ្ចឹង Palo គាត់និយាយថា but what can I telegraph folks tell them I'm sick but you aren't sick come on Joanna I don't like to lie and I don't like to go to dinner parties អញ្ចឹងណាបាទគាត់បងប្អូនស្រីគាត់មើលរូបភាពទៅដឹងហើយជួនណាគាត់រៀងក្អឺតដែរបាទអញ្ចឹងយើងកុំឲ្យខាត់ពេលបាទព្រោះយើងប្រែបន្តិចទៅបាទយើងប្រែពាក្យរាយគឺយើងប្រែរួចហើយណាបាទអញ្ចឹងយើងប្រែជាប្រយោគតែម្ដងអញ្ចឹងយើងមើលសកម្មភាព Polo គាត់ថា Hey Joanna why aren't you ready it's almost 7 o'clock បាទថា Hey Joanna មិនបងឯងទៅរួចរាល់ចឹងមិនកំទិនស្លៀកពាក់ហើយចឹងម៉ោងជិត7ហើយណា it's almost 7 o'clock បាទម៉ោងបើយើងប្រែតាមពាក្យវាហ្នឹងគឺយើងថា it's ជំនួសឲ្យម៉ោងណាបាទវាស្ទើរតែ7ហើយម៉ោង7ហើយវាជិតម៉ោង7ហើយអញ្ចឹងណាបាទអញ្ចឹងយើងប្រែថាម៉ោងជិត7ហើយណាបាទអញ្ចឹងជួនណាគេថា I'm sorry Polo I'm not going I have to study អូឲ្យខ្ញុំសុំទោសផងបង Polo នេះបងប្អូនគេបាទខ្ញុំសុំទោសផងបង Polo ខ្ញុំអត់ទៅទេខ្ញុំត្រូវតែរៀនអញ្ចឹង Palo គេថា but you can study later don't you want to go ប៉ុន្តែអូនអាចរៀនពេលក្រោយបានតើអូនមិនចង់ទៅទេអី don't you want to go តើអូនមិនចង់ទៅទេតើឯងមិនចង់ទៅទេគេជួណាគេថា
no not really I don't like dinner parties ថាទេមិនមែនអញ្ចឹងទេមិនមែនអូនមិនចង់ទៅទេចង់និយាយចឹងណាបាទទេមិនមែនអូនមិនចង់ទៅទេអូនមិនចូលចិត្តពិធីជប់លៀងញ៉ាំបាយញ៉ាំអីទេញ៉ាំបាយពេលល្ងាចណាបាទ dinner នេះដល់ Paulo គេថា but what can I telegraph thoughts ប៉ុន្តែតើឲ្យបងដោះសារជាមួយក្រុមគ្រួសារលោក Crawford ថាម៉េចបាទនឹងប្រែថាពាក្យថាដោះសារឬក៏ប្រាប់នេះចង់និយាយថាដូចតែជួណាមិនទៅចង់និយាយថាតើឲ្យគាត់និយាយប្រាប់លោក Crawford ថាម៉េចចង់និយាយចេះណាបាទអញ្ចឹងជួណាពង្កើបថា tell them I'm sick ប្រាប់ពួកគេថាខ្ញុំឈឺទៅអញ្ចឹងណាបាទអញ្ចឹងប្រាប់ពួកគេថាខ្ញុំឈឺទៅ but you not sick come on ជួណាប៉ុន្តែអូនមិនមែនឈឺឯណាមកលឿនឡើងជួណាមកតាមកាន់ទេបាទប៉ុន្តែអូនមិនមែនឈឺឯណាលឿនឡើងជួណាមកអញ្ចឹងណា I don't like to lie ថាបងអត់ចេះនិយាយកុហកទេបងអត់ចូលចិត្តនិយាយកុហកទេតែជួណាគេថា and I don't like to go to dinner parties ហើយខ្ញុំក៏មិនចូលចិត្តទៅអាពិធីជប់លៀងស្អីបាយល្ងាចអីដែរអញ្ចឹងណាបាទបងប្អូនអាចទាន់ទេបាទក្នុងការសន្ទនាហ្នឹងបាទងាយទេបងប្អូនបាទពាក្យដែលយើងចេះហើយយើងប្រែយើងដឹងតែពីរបៀបប្រែប្រយោគបាទតាំងពីវីដេអូភាគមុនមកខ្ញុំជឿជាក់ថាបងប្អូនហ្នឹងក៏អាចប្រែទាន់ហើយបាទតែរឿងថាបងប្អូនប្រែយកសេចក្តីខ្លួនឯងយ៉ាងម៉េចហ្នឹងខ្ញុំអត់ទាន់ដឹងថាយ៉ាងម៉េចទេបាទអានេះអាស្រ័យលើបងប្អូនរៀនសន្ទនាជាមួយខ្ញុំនេះបងប្អូនយកតាមសេចក្តីដែលខ្ញុំយល់បាទយកសេចក្តីដែលខ្ញុំចង់និយាយខ្លួនឯងទេបាទតែសម្រាប់បងប្អូនរៀនមើលសកម្មភាពមើលស្អីទៅរៀនប្រែរបៀបថាយកសកម្មភាពដែលខ្លួនឯងចង់និយាយហ្នឹងថាយកអត្តន័យចង់និយាយថាយកអត្តន័យខ្លួនឯងលោមើលមកបាទកុំអោយយកតាមតែខ្ញុំសតបាទពាក្យខ្លះបងប្អូនអាចរៀនប្រែខ្លួនឯងមុនក៏បានបាទបើសិនណាបងប្អូនមើលវីដេអូនេះហើយបងប្អូនអាចស្កប់ទុកឬក៏បងប្អូនយកអានមុនខ្ញុំប្រែមុនខ្ញុំមើលបន្ទាប់មកចាំបងប្អូន play វីដេអូហ្នឹងចុចវីដេអូហ្នឹងមើលតើវាយ៉ាងម៉េចស្តៀងគ្នាទេការប្រែយកអត្តន័យហ្នឹងសកម្មភាពយ៉ាងម៉េចដែរដូចគ្នាទេបាទអាហ្នឹងគេហៅថារៀនគូគងគ្នាមើលបាទហើយយើងមិនបាច់ចូលទៅក្នុង substitution drill ដើម្បីវិញឆ្ងាយទេខ្ញុំនឹងបញ្យល់ខ្លះនៅទីនេះបាទដូចពាក្យដែលយើងគួរដូរបាទនេះដូច it's almost 7 o'clock នេះយើងអាចដូរ it's almost ដាក់ម៉ោងប្រហែលម៉ោងទៅខ្ញុំឧទាហរណ៍ថាthe train is almost here about 5 more minutes ដល់នេះថារថភ្លើងជិតដល់ទីនេះហើយណាបាទប្រហែលជាម៉ោងប្រហែលជា5នាទីទៀតតែនេះវាន័យខុសគ្នាព្រោះនេះ it's almost 7 o'clock ថាជិតម៉ោង7ហើយអញ្ចឹងយើងអាចថា why the train is not coming ថាយីមិនក៏រថភ្លើងមិនទាន់មកដល់ទៀតអញ្ចឹង it's almost 8 o'clock it's almost 10 o'clock ស្រេចតែយើងដាក់ទេណាបាទអញ្ចឹងអានេះយើងដាក់ដកទៅពេលវេលានេះចេញមកដកលេខ7នេះចេញទៅបងប្អូនដាក់លេខ1លេខ2លេខ3រហូតដល់លេខ12អីចឹងទៅ clock នៅតដែលមក it's almost តែបងប្អូនត្រូវមើលសកម្មភាពវាព្រោះប្រែថាមើលវាម៉ោងជិត7ហើយឬក៏យើងអាចតបប្រយោគស្អីចឹងទៅនេះដូច why aren't you ready អញ្ចឹងយើងដកអានេះចេញទៅណាអញ្ចឹងយើងដកអានេះចេញទៅយើងអាចប្រើប្រយោគនឹងបានដូចពាក្យណាបាទដូចជាពាក្យ have to study ហ្នឹងពាក្យ have to នឹងប្រែថាត្រូវតែណាដូច I have to study អញ្ចឹងខ្ញុំត្រូវតែរៀន I have to go ខ្ញុំត្រូវតែទៅ I have to ស្អីចុចទៀតច្រើនទៀតណាបងប្អូនស្រេចដាក់កិរិយាសព្ទនេះមកណាបាទហ្នឹងហើយអញ្ចឹងយើងកុំរៀនតែពាក្យយើងរៀនជា clear ជាប្រយោគបាទអញ្ចឹងយើងរៀនដូរទៅយើងចេះប្រយោគច្រើនហើយដូច don't you want to go បាទនេះកន្លែងណា
nè I don't like dinner party những đó dinner party mỗi những đã sẽ chân tờ I don't like apple ấy chân tờ I don't like banana ấy chân tờ nhưng mà chơi chất pom nhưng mà chơi chất chê nhưng mà chơi chất nè na cái đó đã him her chân tờ I don't like him nhưng mà chơi chất cật thế I don't like her anh nhận khi nhau mình chơi chất niên tê ấy chân tờ bạn chân cái lên thế But what can I tell the Crawfords អញ្ចឹងដកអា Crawford មាន S នេះឈ្មោះ Crawford មាន S មានន័យថាក្រុមគ្រួសាររបស់លោក Crawford ណាបាទបងប្អូនចំណាំទៅឈ្មោះក្នុងគ្រួសាររបស់ប្រទេសគេសេថាឈ្មោះមេគ្រួសារមកដាក់ S មានន័យថាអ្នកក្នុងក្រុមគ្រួសារហ្នឹងបាទអញ្ចឹងយើងដក the Crawfords នេះចេញមក But what can I tell the teacher អញ្ចឹងទៅដូចថាវាចង់ទៅរៀនណាដូចថាកូនអត់ចង់ទៅរៀនប្អូនអត់ចង់ទៅរៀនដល់រៀនសាលាជាមួយគ្នាថ្នាក់មួយគ្នាថា But what can I tell the teacher ចឹងចុះឲ្យបងប្រាប់គ្រូធ្វើម៉េចទៅឧទាហរណ៍អញ្ចឹងណាបាទយើងឲ្យកន្លែងនេះ tell them I'm sick អញ្ចឹងប្រាប់ពួកគេថាខ្ញុំឈឺអញ្ចឹង tell him I'm sick អញ្ចឹងប្រាប់គាត់ទៅថាខ្ញុំឈឺហើយ tell her I'm sick យើងដកអា sick នេះចេញដាក់ស្អីក៏ដាក់ទៅណាបាទប្រាប់គាត់ទៅថាខ្ញុំស្អីចឹងទៅណា But you aren't sick come on ជួយណាបាទប៉ុន្តែអាកន្លែងនេះយើងដក sick នេះចេញទៅប៉ុន្តែអូនមិនមែនឈឺណាចង់ដាក់ស្អីក៏ដាក់ទៅបាទ I don't like to lie ខ្ញុំមិនចូលចិត្តនិយាយកុហកទេ I don't like to go ខ្ញុំចូលចិត្តទៅទេមិនចង់ទៅទេណាបាទនេះឯងហៅថា substitution drill បាទការផ្លាស់ប្ដូរប្រយោគគឺខ្ញុំលើកឧទាហរណ៍ខ្លីៗមកតាមពិតទៅការហាត់ផ្លាស់ប្ដូរប្រយោគនេះគឺបងប្អូនបានរៀនច្រើនមកហើយបាទខ្ញុំជឿជាក់ថាបងប្អូនយល់អាចធ្វើបានការផ្លាស់ប្ដូរប្រយោគឬក៏ពាក្យនៅក្នុងប្រយោគណាមួយដើម្បីឲ្យវាคล้ายទៅជាពាក្យclear ថ្មីប្រយោគថ្មីហ្នឹងបាទប៉ុណ្ណឹងចុះបាទហើយអរគុណច្រើនបាទសម្រាប់ការទេសនាវីដេអូនេះតាំងពីដើមរហូតដល់ចប់បាទសម្រាប់បងប្អូនដែលមិនទាន់បាន subscribe បាទសូមជួយ subscribe ម្នាក់មួយផងបាទហើយបងប្អូនដែល subscribe ហើយបាទសូមជួយបន្តការគ្រប់គ្រងបាទសម្រាប់ពេលនេះបាទខ្ញុំបាទ Sitha សូមអរគុណសូមជម្រាបលាបាទ